បទនាសកម្មរបស់ទីណោមបង្គំណោមតាមបង្គំនេះរបស់បរាចាប់ពីជាប់ណាមកណាមកនេះបាទនេះហើយលោកស្ការរបស់បរាបងចាក់ឡើងពេញដែរលឹកណៃមក